គ្រប់និងជម្រាបសួរដល់បងប្អូនទាំងគ្នាថ្ងៃនេះសូមធ្វើវីដេអូមួយទាក់ទងជាមួយនឹងការថែទាំកូនមាន់អ្វីដែលជាកំហុសរបស់ខ្ញុំផ្ទាល់គឺការពីចាប់ដើមចិញ្ចឹមមួយរយៈមុនហ្នឹងគឺខ្ញុំអត់ស្ូវបានផ្ដោតកម្ដៅឲ្យកូនមាន់ឲ្យបានគ្រប់គ្រាន់ទេអញ្ចឹងកូនមាន់អាយុចាប់ពី30ថ្ងៃឡើងចាប់ដើមផ្ដាសាយផ្ដាសាយទៅខ្ញុំចំណាយលុយច្រើនមែនទែនទាក់ទងជាមួយនឹងការឲ្យផ្ដោតជាឆ្នាំផ្ដោតជ័យហ្នឹងហើយកូនមាន់ប៉ុណ្្នឹងគឺពិបាកថែមែនទែនទោះបីជាផ្ដោតឆ្នាំឯហ្នឹងក៏វានៅតែមានងាប់ខ្លះដែរងាប់អីចឹងទៅចឹងធ្វើឲ្យខ្ញុំជួបបញ្ហាមួយចំនួនអញ្ចឹងខ្ញុំក៏ស្វែងយល់ច្រើនមើលតាម YouTube ផងឯផងដោយតែបងប្អូនអញ្ចឹងបងប្អូនអាចនឹងកំពុងមើលវីដេអូខ្ញុំខ្ញុំក៏អាចមើលវីដេអូបងប្អូនទៅទៀតផ្សេងផ្សេងដែរគឺយើងរៀនទៅវិញទៅមកមិនថាយើងចេះហើយយើងឈប់យើងលេងមើលលេងអីទេគឺខ្ញុំមើលវីដេអូច្រើនតែតូនជាមួយនឹងការអញ្ចឹមនឹងអញ្ចឹងឃើញថាវីដេអូបងប្អូនទៅទេដែលគាត់អញ្ចឹមបានទទួលបានជោគជ័យនឹងគឺគាត់ផ្ដល់កម្ដៅគុណមន់នឹងដល់ខ្ទង់អាយុ30ឬក៏35ថ្ងៃយីហើយក៏គាត់នៅតែផ្ដល់កម្ដៅដែរចំពោះខ្ញុំវិញអាយុ2អាទិត្យ3អាទិត្យនេះខ្ញុំចាប់ដើមលេងសើផ្ដល់កម្ដៅហើយអញ្ចឹងទៅវាធ្វើឲ្យកូនមន់នឹងទៅជាអន់កូនមន់នឹងវាអន់ចំណីអន់នេះអញ្ចឹងទៅអញ្ចឹងវាជាកំហុសមួយរបស់ខ្ញុំអញ្ចឹងទៅវាធ្វើឲ្យខ្ញុំខាតមួយរយៈធំនេះតែឥឡូវនេះខ្ញុំចាប់ដើមផ្ដល់កម្ដៅអេវាបានគ្រប់គ្រាន់វិញហើយមួយទៀតគឺខ្ញុំអត់តាន់បដូរចំណីឯងកាលពីមុនហ្នឹងឲ្យទៅដល់អាយុ3អាទិត្យឬក៏4អាទិត្យហ្នឹងបើនិយាយថាអាយុវាសេរីមួយខែហ្នឹងខ្ញុំព្យាយាមផ្ដល់ចំណីឧទាហរណ៍ដូចលាយចំណីកូនមាន់ហ្នឹងលាយជាមួយនឹងពោតលាយជាមួយនឹងអីទៅដែលវាជាកំហុសមួយចឹងទៅធ្វើឲ្យកូនមាន់ឈឺកូនមាន់អន់អីចឹងទៅអញ្ចឹងឥឡូវហ្នឹងគឺខ្ញុំបដូរដោយកូនមាន់ខ្ញុំបន្តឲ្យកម្ដៅរហូតដល់វាអាយុខ្ទង់35ថ្ងៃអីហើយចំណីវិញគឺខ្ញុំឲ្យរហូតដល់វាទម្ងន់របស់វាចង់4ខាំ5ខាំអីទើបខ្ញុំលាយចំណីឲ្យតិចឲ្យវាស្មអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនអាចថាវាជាមេរៀនមួយសម្រាប់បងប្អូនដែរបើសិនជាចង់ថែទាំវាឲ្យបានល្អកុំប្រញាប់ផ្ដាច់កម្ដៅហើយនឹងបដូរចំណីពេកពូពេលខ្លះបើសិនជាយើងចង់ចំណេញតិចតួចនេះវាអាចធ្វើឲ្យយើងខាតចូលគុណច្រើនជម្រាបលីជួបគ្នានៅវីដេអូក្រោយ